ថ្ងៃនេះខ្ញុំបាទជាងម៉ៅមុខខ្មៅជួសជុលម៉ូតូប្រចាំស្រុកថ្មពួកបានចេញជាវីដេអូមកចែករំលែកទាក់ទងជាមួយនឹងការរៀបចំប្រភេទស្ពឺលេខរបស់ពួកអាវេវឆ្លាមអាវេវឆ្លាមអាអាវេវសេរីចាស់ហើយនិងប្រភេទពួកអាអាធីម99 2001 2002ណាអាសិតតែស្ពឺលេខដូចគ្នាទេហើយចំពោះបង្គ្រឿងបង្គុំរបស់វាដែលនៅក្នុងស្ពឺលេខសំខាន់សំខាន់គឺមានតែប៉ុណ្ណេះឯងបើនិយាយរឿងថាម្ដុំស្ពឺលេខវានេះមកប្លុកស្ពឺលេខវាមានតែប៉ុណ្ណេះឯងអត់ច្រើនទេថ្ងៃនេះខ្ញុំមកអត់បានរាយរាប់លំអិតពីតួនាទីរបស់វាទេគ្រាន់តែថាចង់ឲ្យដឹងពីមុខមាត់និងតួនាទីពីមុខមាត់ក៏ដូចជាទីតាំងរបស់វាដែលកន្លែងវាវារត់ហូរណាកន្លែងដែលយើងដាក់វាទៅវាដាក់ចំណុចណាចំណុចណាហើយក្នុងមកប្រឡងនេះគឺជាខាងប្រអប់លេខហើយនៅក្នុងខាងប្រអប់លេខវាមានយេនម្ដងទៀតប៉ុន្តែខ្ញុំអត់លើកឡើងទេយេនយេនអ្នកណាក៏អាចដាក់បានដែរតែភាគច្រើនតែបងប្អូនយើងតែងតែផ្កិនច្រឡំគឺត្រង់ម្ដុំចំណុចនេះឯងត្រង់ស្ពឺលេខត្រង់ម៉ារវេនហើយនិងត្រង់គុណជ្រូកលេខតួនាទីរបស់វាគឺខ្ញុំអត់បានលំអិតទេតែខ្ញុំគ្រាន់តែប្រាប់ពីរបៀបនៃការដាក់ធ្វើម៉េចឲ្យបានត្រឹមត្រូវហើយបានត្រូវស្តង់ដាររបស់វា សត្វអឺមុននឹងនេះនេះគឺស្ពឺលេខនេះគឺមកម្ដុំម្ដុំរបស់វាស្តង់ដារស៊ីនហើយហើយខ្ញុំនឹងដោះបំបែកបន្ទាប់ពីខ្ញុំដោះបំបែកហើយខ្ញុំនឹងរៀបចូលវិញថាតើក្នុងមួយមួយនោះមានអីខ្លះអឺមកកាមេរ៉ាអាចមកជិតបន្តិចបានអឺនេះគឺមញងលេខមញងខាងស្ពឺមញងមុខមានន័យថាស្ពឺលេខខាងមញងមុខនៅខាងមញងមុខនេះនៅខាងខាងការ៉េមញងមុនដំបូងយើងខ្ញុំដកពីខាងនេះទៅខាងការ៉េមញងមានរងមួយមានរងស្ផ្លេតនេះមួយបន្ទាប់ពីមានរងមួយហើយមានស្ពឺរបស់វាមួយ ស្ពឺលេខមួយស្ពឺអាធំបន្ទាប់ពីស្ពឺហើយមានបាក់បាក់កណ្ដាលរបស់វាមួយទៀតណាបងប្អូនអាចមើលតាមនេះទៅហើយពេលដែលពេលដែលយើងរៀបវិញក៏គេរៀបតាមនោះឯងបន្ទាប់ពីបានអានោះរួចហើយយើងបែរក្បាលមកខាងនេះយកមកដល់ខាងនេះម្ដងខាងនេះម្ដងទី1មានបាក់បាក់កណ្ដាលមួយបន្ទាប់ពីបាក់មកមានអាស្ពឺជាប់ជាមួយនឹងកន្លែងលក់ជាមួយនឹងកូនជ្រូកនេះមួយអាកន្លែងលក់កូនជ្រូកនេះត្រូវដាក់មកខាងលើណាបន្ទាប់នោះហើយមានរងមួយមុខវាមួយទៀតរងនេះអ្នកខ្លះគាត់ហៅរង3ជ្រុងអានេះគេហៅរង3ជ្រុងទេទៅរងវាប្រភេទ3ជអួអញ្ចឹងណារងមួយបន្ទាប់មកទៀតដកស្ពឺចែកមួយទៀតស្ពឺដែលមានរន្ធខាងក្នុងយកស្ពឺដែលមានរន្ធខាងក្នុងដាក់មកទល់ជាមួយនឹងនេះបើសិនជាយើងដាក់ខុសក៏អត់ចូលដែរបញ្ជាក់បើដាក់ខុសក៏អត់ចូលដែរនេះទម្រង់ស្ពឺរបស់វាបន្ទាប់ពីមានស្ពឺមួយទៀតហើយវាមានរង3ជ្រុងមួយទៀតរង3ជ្រុងបន្ទាប់ពីមានរង3ជ្រុងមួយទៀតហើយគឺដល់តំណាក់កាលនេះគឺដល់ព្រាមានន័យថាពេលដល់ព្រានេះបើសិនជាបងប្អូនមិនបានដោះបំបែកសម្រាប់ផ្លាស់ប្ដូរការ៉េមញងទេគឺវាអត់អត់ជ្រុះទៅណាទេវាអត់ជ្រុះទៅណាទេគឺវានៅតែក្នុងនេះក៏ប៉ុន្តែបើសិនជាបងប្អូនដោះដូរការ៉េមញងវានឹងអាចជ្រុះហើយបងប្អូនអាចនឹងព្រិនដាក់ខុសអាចនឹងដាក់ខុសហើយអានេះខ្ញុំដោះបំបែកអស់ឲ្យមើលខ្ញុំនឹងដោះបំបែកបើសិនជាបងប្អូនដោះបន្ទាប់មកទៀតយើងដោះព្រានេះចេញបងប្អូនខ្លះហៅប្រាអ្នកខ្លះហៅព្រាតែពួកខ្ញុំហៅព្រាហៅមិនទៅហៅទៅឲ្យតែយល់ទៅបងប្អូនតោះកាមេរ៉ាចូលមកជិតតិចហ៎ព្រោះព្រានេះប្រភេទព្រាខ្លះក៏ពិបាកដោះដែរណាដល់តែយើងព្យាយាមដោះវាបន្តិចខ្លះដោះចុះដល់ឡើងខ្លាចទៅជាខូចឆ្កឹះវាជួយថែមមកណាយើងដោះព្រាបានចេញហើយបងប្អូនដោះព្រារួចហើយបន្ទាប់មកទៀតដោះស្ពឺរបស់វាស្ពឺនេះស្ពឺពាក្យលេខវាស្ពឺដែលមានខ្នែងប្រភេទនេះណាហើយត្រូវចំណាំអាអាប្រភេទខ្នែងនេះអាខាងធំអាដែលមានបកគូល4នេះដាក់មករកការ៉េមញងអាបកគូល4មករកការ៉េមញងហើយអាបកគូល3ខាងនេះគឺនៅខាងក្រោយបែរទៅខាងក្រោយស្ពឺមួយបន្ទាប់មកទៀតវាមានព្រារបស់វានៅក្នុងនេះមួយទៀតយើងត្រូវដោះព្រាវាចេញមិនអាចដោះរងនេះបានចូលមួយទៀតយ៉ាអូជ្រុះបាត់ មិញក៏ទៀតបាត់ណាដល់នេះមួយទៀតបានយើងអាចដោះបានទៅទៅពីដោះអានោះបានហើយណាបានយើងចាប់ផ្ដើមដោះដោះរងនេះចេញនេះរងនេះក៏មាន3ជ្រុងដូចគ្នានេះគេហៅរងប្រភេទរង3ជ្រុងដោះរងនេះចេញហើយប៉ុណ្ណេះយើងអាចផ្លាស់ប្ដូរការ៉េមញងបានហើយនេះប៉ុណ្ណេះយើងអាចដូរការ៉េមញងបានហើយបន្ទាប់ពីយើងដោះបានប៉ុណ្ណេះហើយខ្ញុំនឹងរៀបចំចូលវិញឲ្យបងប្អូនមើលជំហានដំបូងត្រូវដាក់អាអារងមិញរង3ជ្រុងមិញមករង3ជ្រុងចូលបន្ទាប់ពីរង3ជ្រុងជ្រុងចូលហើយដាក់ព្រាវាមានព្រាមួយព្រាប្រាបងប្អូនខ្លះក៏ហៅប្រាទៅតែនៅខាងខ្ញុំនេះហៅព្រាព្រាប្រាព្រាប្រាណាបាទយើងដាក់ព្រាបានមួយហើយបន្ទាប់មកទៀតដាក់អាស្ពឺដែលមានពោកពោក4ជ្រុងនេះចុះមកក្រមករកការ៉េមញងហើយអា3នេះ ទៅខាងលើដាក់ចេះមកដាក់ចូលចំប្រឡោះវាវិញក្លោបន្ទាប់ពីដាក់ចូលអានេះហើយបន្តមកទៀតវាមានព្រារបស់វាមួយទៀតសម្រាប់តបហើយប្រភេទព្រានេះបងប្អូនគួរប្រើអាតកាប់តកាប់ព្រានគួរប្រើអាល្អបើមានអាល្អដើម្បីតកាប់ទៅវាងាយដោះងាយស្រួលក្នុងការដោះឆាប់រហ័សហើយវាអត់ប៉ះពាល់ដល់ខូចខាតទេតែបើសារតកាប់ព្រាបងប្អូនពិបាកក្នុងការដោះវាអាចធ្វើឲ្យខូចព្រានេះដែរដាក់ទៅវាអត់ណែនល្អបាទបន្ទាប់ពីបានព្រារួចហើយយើងត្រូវរៀបមកខាងនេះទៀតបានព្រារួចហើយរៀបមកខាងនេះទៀតអានេះនៅខាងនេះយើងដាក់រង3ជ្រុងមួយរងប្រភេទរង3ជ្រុងនេះប៉ុន្តែរងនេះក៏វាមានមុខខាងកងខាងរៀបដែរប៉ុន្តែខ្ញុំអត់ទាន់លំអិតទេខ្ញុំសំខាន់ឲ្យតែបងប្អូនចេះដាក់បានត្រូវសិនរងមួយបន្ទាប់មកទៀតដាក់ស្ពឺដែលមានប្រហោងរួននេះចុះក្រោមស្ពឺមួយបន្ទាប់មកទៀតដាក់នេះរង3ជ្រុងមួយទៀតរង3ជ្រុងហើយបានដាក់អាស្ពឺតកជាមួយនឹងដែលមានពោជាប់ជាមួយនឹងកូនជ្រូកស្ពឺចុងក្រោយមួយទៀតចុងក្រោយគឺបាក់របស់វាបាក់នៅកណ្ដាលបានខាងនេះហើយបងប្អូនកាប់មកខាងនេះម្ដងកាប់មកខាងនេះម្ដងបងប្អូនត្រូវដាក់នេះស្ពឺខាងខាងដែលមានវាមានខាងនេះខាងជ្រៅបងប្អូនខាងនេះខាងជ្រៅខាងនេះខាងរៀបបងយកអាខាងរៀបកាប់ចុះមកក្រោមដាក់ខាងរៀបចុះមកក្រោមបន្ទាប់មកទៀតដាក់បាក់កណ្ដាលរបស់វាហើយមួយទៀតរងក្លប់ចប់ចប់ហើយប៉ុណ្ណេះចប់បាក់ដុំហើយហើយមួយទៀតចំពោះហើយចំពោះបណ្ដូលម៉ារ៉ាវេននេះគឺអត់មានអីស្មុគស្មាញទេវាមានតែរងមួយសន្លឹកត្រូនៅខាងលើហើយចំពោះស្ពឺរបស់វាខាងក្រោមគឺវាអត់សណ្ដោអត់ជ្រុះចេញពីគ្នាទេបើសិនជាយើងអត់បានដោះព្រាវាចេញនោះហើយពេលដែលយើងខូចយើងផ្លាស់ប្ដូរគឺវាមានតែស្ពឺពីរគ្រាប់ប៉ុណ្ណោះនៅខាងក្នុងនោះយើងដោះព្រាមកគឺយើងដាក់ទៅវិញបានហើយហើយនៅពេលដែលបងប្អូនជាងយើងរៀបចំដាក់ចូលទៅវិញនេះកុំភ្លេចដាក់រងមួយសន្លឹកនេះផងពីព្រោះកាឡាតអត់រងនេះគឺពិបាកក្នុងការថាក់អំបយាស្នួរស្បែកអង្គយ៉ាអាស្រ័យលើបងប្អូនហៅស្នួរនេះគឺបងប្អូនដកមកខាងនេះដកមកខាងដែលមានស្នេហ៍ដកមកមួយមានស្ពឺមួយហើយមានប្រហោងមានរន្ធប្រហោងនេះនៅខាងនេះមួយបន្ទាប់មកទៀតមានរង3ជ្រុងនេះរង3ជ្រុងមួយស្តុបសិនម៉េចអានេះគឺយើងដល់វគ្គខាងបំបែកស្ពឺខាងស្នួរអង្គយ៉ាមានន័យថាស្នួរស្បែកអង្គយ៉ាស្នួរស្បែកអំព្រិយាឈ្មោះវាគឺបងប្អូនហៅបានច្រើនតាមតំបន់វិធីដោះបំបែកវាគឺអត់ពិបាកទេហើយប្រភេទស្ពឺនេះស្នួរនេះគឺអត់ងាយខូចទេมันងាយខូចទេប៉ុន្តែគ្រាន់ថាបើសិនយើងថាចង់ផ្លាស់ប្ដូរឧទាហរណ៍ថាក្នុងចំណោមស្ពឺ4គ្រាប់នេះវាមានខូចអាណាមួយឬមួយក៏វាខូចស្នួរនេះពេលដែលបងប្អូនដោះបំបែកបងប្អូនត្រូវចំណាំហើយរៀនស្វែងយល់ពីវាឲ្យបានច្បាស់ដើម្បីឲ្យដាក់ទៅវាបានត្រូវស្ពឺទី1គឺស្ពឺធំបែបនេះដែលមានរន្ធមានប្រឡោះរបស់វានេះស្ពឺទី1ហើយបន្ទាប់ពីដោះស្ពឺចេញមកវាមានរង3ជ្រុងរបស់វារង3ជ្រុងមើលឃើញច្បាស់អត់បើអត់ច្បាស់មកជាតិតិចដើម្បីរង3ជ្រុងមួយបន្ទាប់មកទៀតដកស្ពឺនេះបានអឺមុននឹងដកស្ពឺនេះបានវាត្រូវដោះព្រានេះចេញសិនมันអាចដកស្ពឺនេះបានហើយបញ្ជាហើយបញ្ជាទៀតចំពោះស្នួរនេះគឺវាអត់ងាយខូចទេភាគច្រើនវាខូចតែត្រឹមតែស្ពឺទេប៉ុន្តែអាខ្លះវាអាចខូចដែរណាខូចការ៉េខូចស្នេហ៍របស់វាប៉ុន្តែភាគតិចណាស់ដែលខូចតាំងពីខ្ញុំធ្វើជាងមកគឺវាអត់ទៅងាយខូចទេយូរនឹងដកព្រាដកព្រានេះចេញមួយសិនមកណានេះយើងដកព្រាបានហើយដកព្រាបានមួយបន្ទាប់ពីដកព្រាបានហើយបានយើងអាចដោះស្ពឺនេះចេញមកក្រៅបានហើយចំពោះស្ពឺនេះបងប្អូនត្រូវចំណាំអាមានពោកជើងបែកនេះគឺមកខាងលើនេះមកខាងខាងស្នេហ៍ខាងដែលមានស្នេហ៍ហើយអាខាងប្រឡោះក្រោមនេះគឺធ្លាក់មកក្រោមបន្ទាប់ពីបានអានេះមួយហើយអានេះអានេះគឺយើងត្រូវអាចដកបានតែមួយទេទេនេះត្រូវដកបានតែនេះមួយទេតែអានេះគឺនៅជាប់ជាមួយនឹងស្នួរអំបយានេះឯងយើងត្រូវដោះព្រាមួយដែរដោះព្រាបានបានយើងដកបានចេញព្រានេះអាចនឹងដោះពិបាកបន្តិចពីព្រោះវាជាអៀតវាអត់ស្លាស់ដោយអាមុនមុនទេដោះវាចេញក្រៅភ្លុតចេះមកព្រារបស់វាព្រាវាមួយនេះពិបាកក្នុងការដោះបន្តិចទេបងប្អូនពួកកលែងវាជាអៀតដោះព្រារួចហើយក្នុងព្រានេះគឺមានរងមួយរងនេះក៏រង3ជ្រុងបងប្អូនឆ្កឹះរងចេញមកឆ្កឹះរងយូបើអោយធ្លាកយើងចង់ធ្លាកទេនេះមានរង3ជ្រុងប្រភេទនេះ រង3ជ្រុងរួចហើយបានយើងអាចដកស្ពឺនេះបានណាបានយើងអាចដកស្ពឺទូចនេះបានស្ពឺដែលមានបកគោល4នេះដកទូចបានហើយចំពោះស្ពឺមួយនេះគឺអត់អាចដកចេញបានទេមានន័យថាវាជៀបជាមួយនឹងស្នួរស្បែកអង្យ៉ាស្ពឺនេះអត់អាចដកចេញបានទេហើយរបៀបក្នុងការរៀបបង្កុំចូលវិញគឺអត់ពិបាកទេតែដោះចេញមកមិនគឺដាក់តាមតំណើចុះវិញទៅមុននឹងដាក់ទី1ត្រូវដាក់នេះមុនគេព្រោះយើងដោះនេះក្រោយគេដោះដកនេះចូលបើទៅមកទៀតដាក់រងរង3ជ្រុងមួយបញ្ចូលធ្លាក់ទៅដល់កន្លែងវាបើទៅមកទៀតត្រូវដាក់ព្រាដាក់ព្រាបញ្ចូលមក ណាដាក់មករុញតលៀកចូលបើដាក់ស្រួលយ៉ាយ៉ាតែពីដោះទេព្រាណាដាក់ដាក់ស្រួលប៉ុន្តែគឺវាជាប់ហើយវាលេងរបូតទៅណាហើយហើយមួយទៀតគឺត្រូវដាក់ស្បឺនេះចូលស្បឺនេះយកអាដែលមានប្រហោងប្រហោងនេះដាក់ចុះក្រោមអាដែលមានបកគោលដាក់ឡើងលើដាក់ស្បឺនេះចូលបន្ទាប់មកទៀតបន្ទាប់ពីដាក់ស្បឺនេះចូលហើយគឺត្រូវដាក់ព្រាព្រាមួយទៀតបាទដាក់ព្រារួចហើយបានយើងអាចដាក់រងនេះបានដាក់រងនេះរង3ជ្រុងមកប្លោកហើយចុងក្រោយគឺស្ពឺមួយនេះស្ពឺដែលមានរួនមួយនេះចូលប្លោកការរៀបស្ពឺរបស់យើងគឺចប់សពគ្រប់ហើយបានត្រឹមត្រូវតាមស្តង់ដារហើយប៉ុន្តែគឺយើងអាចយកទៅបង្កុំជាមួយនឹងគ្រឿងម៉ាស៊ីនបានគ្រឿងម៉ាស៊ីនបានហើយចំពោះកូនជ្រូកនេះក៏អត់ពិបាកដាក់ទេដាក់ទៅតាមទីតាំងរបស់វាទៅអាណាពាក្យក្នុងអាណាអាណាពាក្យក្នុងណាទៅក៏ដាក់តាមតំណើវាវិញទៅហើយដល់មុននឹងរៀបបងប្អូនត្រូវសង្កេតមើលប៉ុណ្ណាកូនជ្រូកត្រង់នេះវាមានពោក ពេលមានពោកនេះបើសិនជាពោកនេះវាសឹកលលងអស់ស្មើជាមួយនឹងសាច់ដែកនេះគឺម៉ូតូនេះគឺពិបាកក្នុងការដាក់លេខហើយហើយអាចច្រាលេខនេះពោកវាសាងខាងពោកទាំងក្រោមទាំងលើនេះឃើញទេអានេះក៏មានពោកដូចគ្នាត្រូវចំណាំមើលបើសិនជាពោកនេះសឹកអស់គឺពិបាកក្នុងការដាក់លេខហើយឬមួយក៏ដាក់លេខចូលដែរតែវាអាចច្រាលេខបាទហើយវីដេអូនៃការរៀបស្ពឺលេខរបស់អាវេវអាទ្រីម990102នេះគឺចប់តែប៉ុណ្ណេះឯងប៉ុណ្ណេះគឺបងប្អូនអាចយកទៅរៀបជាមួយនឹងកាទៀបានហើយបាទអរគុណ។